ជំរាបសួរបងប្អូនទាំងអស់គ្នានៅនេះអឺខ្ញុំឥឡូវអឺនៅតំបន់អាស៊ីហើយខ្ញុំកំពុងតែ live នេះនៅម៉ោង2នៅប្រទេសកូរ៉េអឺ ខ្ញុំបានឃើញអឺបញ្ហាជាច្រើនហើយបងប្អូនខ្មែរក៏ប្រកាសជាឃើញដូចខ្ញុំដែរហើយខ្ញុំគិតថាមានរឿងមួយចង់យកមកចែករំលែកហើយក៏ចង់យកមកចែកឲ្យបងប្អូនជួយពិចារណាគ្នានៅក្នុងប្រទេសខ្មែរនេះណានៅក្នុងប្រទេសខ្មែរនេះណា គឺមានរឿងជាច្រើនជាពិសេសយួនគេតែងតែបង្កើតរឿងជាច្រើនដើម្បីមកមកមកបំភាន់កូនខ្មែរយើងនៅក្នុងនោះខ្ញុំសូមលើករឿងតែ4ទេដែលវាជាក់ស្ដែងបច្ចុប្បន្នរាល់ថ្ងៃក្នុងនោះទី1មានរឿង CLV DTA ទី2រឿងកោះកុដទី3រឿងភាសាយួននឹងឯងហើយអ្វីដែលសំខាន់ជាងនឹងទៀតគឺមានក្រុមរដ្ឋាភិបាលលោកហ៊ុនសែនដែលគាត់ជាអ្នកដឹកនាំដែលគាត់បានបង្កើតនិយាយទៅថាវាថាថាខ្ញុំនឹងចេះតែនិយាយការចេះនិយាយបំភ្លឺអីតែបងប្អូននៅស្រុកខ្មែរអាចស្រាវជ្រាវបានហើយបងប្អូនអាចស្ដាប់ហេតុផលហើយយកទៅពិចារណាស្វែងយល់ទាំងអស់គ្នាណាហ៊ុនសែនបាន បាននៅក្រោមអាណានិគមរបស់យួនហ្នឹងគឺរឿង CLV DTA យួនហ្នឹងគឺវាបង្កើតជារឿងជាច្រើនដើម្បីយកមកបន្លប់ខ្មែរយើងហើយរឿងកោះរឿង CLV DTA អត់ទាន់ចប់ទេណាបងប្អូនតិចខាប់ភ្លេចចោះយួននៅតែអភិវឌ្ឍអភិវឌ្ឍដដែលណាហើយរាល់ថ្ងៃហើយតាំងពីដើមមកគេអត់ដែរបំភ្លេចគេអត់ដែរបំភាន់ដែរគេអត់ដែរមានបំណងណាគិតចង់ឈប់លេបដីខ្មែរទេណាហើយឥឡូវគេមានមកនិយាយឯណាថាហេតុអីក៏គេមិនអាចដាក់ភាសាយួនបានហេតុអីក៏អីណាណីហើយក្នុងពេលតែមួយណាបង្កើតរឿងជាច្រើនតើសួរឲ្យកូនខ្មែរតាមដានខាងណាទុកខាងណាខណៈដែលខណៈដែលនាយករដ្ឋមន្ត្រីយើងសប្ងៃចោលមកសៀបដល់ថ្នាក់ហ្នឹងបងប្អូនសាក់គិតលោមើលណាអារឿងបញ្ហាកោះកុដក៏វាសំខាន់អារឿង DTA ក៏វាបញ្ហាសំខាន់អារឿងភាសាយួនក៏វាសំខាន់ណាវាដាក់វាដាក់មកវាដាក់មកបំផ្លាញខ្មែរមកហើយបង្កើតមក4រឿងហ្នឹងយើងដេញអានោះយើងចាប់អានេះយើងចាប់អានេះខអានោះណាហើយលទ្ធផលសួរតែបានខ្មែរអត់មានបានខ្មែរទេឥឡូវខ្ញុំសូមបញ្យល់មួយមួយណាខ្ញុំនិយាយពីភាសាយួនហ្នឹងគេដាក់នៅក្នុងសាកលវិទ្យាល័យនីតិសាស្ត្រណាគឺជាសាកលវិទ្យាល័យមួយដែលបង្រៀនពលរដ្ឋខ្មែរឲ្យក្លាយទៅជាអ្នកដឹកនាំហើយនៅពេលដែលប្រទេសខ្មែរយើងនៅក្រោមអាណានិគមយួននៅក្រោមនៅពេលខណៈដែលយួនវាគ្រប់គ្រងនេះបងប្អូនសាក់គិតមើលបើសិនជាវាមិនចេញសញ្ញាបត្រពីសាលាហ្នឹងទេបើវាមិនបានបញ្ចូលមនោគមភាសាយួនហ្នឹងទេអត់មានសិទ្ធិចូលធ្វើការក្នុងក្របខ័ណ្ឌអានេះវាជារឿងមួយសំខាន់សម្រាប់ប្រទេសជាតិហើយសួរថាតើប្រទេសណាដែលអាចដែលអាចណាដែលអាចយកបរទេសយកមកគ្រប់គ្រងហើយអាចឲ្យយកបរទេសយកមកដាក់ភាសាជាតិខ្លួនឯងនៅខណៈពេលហ្នឹងប្រទេសណាក៏គេឲ្យតម្លៃភាសារបស់ដើមកំណើតដែរណាជាពិសេសបងប្អូននៅប្រទេសកូរ៉េដឹងស្រាប់ហើយហើយរឿងបញ្ហាកោះគុតទៀតបញ្ហាកោះគុតគឺមិនបាច់ចាំនិយាយរឿងតំបន់ត្រួតស៊ីគ្នាស្អីទេរៀបចំតែដាក់ពាក្យបណ្ដឹងណែថ្នាក់ដឹកនាំនេះចោលមកសៀតទៅណាព្យាយាមកាត់បំផ្លាញដីខ្លួនឯងព្យាយាមបំបត្តិភាសាកំណើតខ្លួនឯងព្យាយាមបំផ្លាញប្រវត្តិសាស្ត្រខ្លួនឯងយួនណាវាព្យាយាមលេបទឹកដីខ្មែរនៅសម័យប៉ុលពតនៅភូមិខ្ញុំចាស់ចាស់គាត់នៅមានដើមឈើធំធំប្រហែលជាតាមភូមិតាមឃុំគាត់ដឹងណាហើយខ្ញុំមករឿងហ្នឹងខ្ញុំមិនដែរសួរទេប៉ុន្តែចាស់ចាស់គាត់តែងតែដំណើរប្រាប់នៅតាមគល់ឈើធំធំក្មេងកើតមកមួយខួបពីរខួបអីតែយំមួយញ៉ែញ៉ៃគេបោកនឹងគល់ឈើឲ្យងាប់ណែគល់ឈើហ្នឹងគេទើបតែកាប់ចោលប្រហែលឆ្នាំមុននេះដោយសារតែគេយកអាដើមអាដើមស្វាយហ្នឹងយកខ្លឹមយកហឹសវាយកទៅលក់ទៅកែច្នៃធ្វើគ្រឿងសង្ហារឹមឯណាវាសិតតែរឿងប្រវត្តិសាស្ត្រមួយដែលគេបំផ្លាញជាតិខ្មែរយើងគេបំផ្លាញពូជសាសន៍កូនខ្មែរគេចង់បំបត្តិពូជកូនខ្មែរយើងណាឥឡូវគេចង់មកលេបប្រទេសយើងហើយគេចង់ជ្រៀកម្ដងតិចនៅក្រោមរូបភាពអភិវឌ្ឍហេតុអីបានគេធ្វើបែបហ្នឹងព្រោះប្រទេសយួនក៏ជាអ្នកចុះក្នុងហត្ថលេខានៅសន្ធិសញ្ញាទីក្រុងប៉ារីស1991ដែរព្រោះវាចូលមកបែបបំពេញគឺវាបំពេញច្បាប់វាខុសច្បាប់ណាគឺមានគឺមានតែការដែលរដ្ឋាភិបាលចុះសន្ធិសញ្ញាបកគលសិទ្ធបកគលសិទ្ធឲ្យហើយធ្វើឲ្យប្រទេសហ្នឹងខ្លាយទៅជារបស់គេ4ខែហ្នឹងអត់ទាន់រួចរាល់ទេបងប្អូនកូនខ្មែរយើងដេញទៀតដេញពី CLV DTA មករត់មកកោះគុតហើយបងប្អូនគិតហេតុអីបានបានកោះគុតហ្នឹងយើងតវ៉ារឿងកោះគុតហេតុអីក៏យួនវាព្យាយាមបង្កើតអារឿងភាសាហ្នឹងមកទៀតទេបងប្អូនមានឆ្ងល់ទេគឺច្បាស់ថាវាមានហេតុផលតែកាលណាយើងរៀបចំឯកសារទៅប្តឹងនៅអង្គការអន្តរជាតិពីបញ្ហាកោះគុតនេះណាបងប្អូនគឺវាមានជាប់ទាំងផែនទីកោះត្រល់ផងដែរអញ្ចឹងយួនវាខ្លាចបាត់កោះត្រល់យួនវាខ្លាចបាត់កោះត្រល់អញ្ចឹងហើយគឺវាបញ្ចូលរឿងអាភាសាហ្នឹងមកមួយទៀតអញ្ចឹងវាធ្វើឲ្យពលរដ្ឋយើងដេញប៉ុន្តែសួរថាយើងដេញមួយយើងយើងដេញមួយយើងខានមួយសួរថាតើប្រយោជន៍នឹងខាតអ្នកណាប្រយោជន៍នឹងគឺខាតរបស់ខ្មែរយើងណាខាតខាតពីបញ្ហាជាតិរបស់យើងអញ្ចឹងមិនថាខ្ញុំថារដ្ឋាភិបាលខ្មែរយើងណាវាចោលមកសៀតវាអត់មានកំណើតអីទេណាអាផ្នែកដែលកាន់មករាល់ថ្ងៃហ្នឹងវាអត់កំណើតអីទេបងប្អូនអាចមើលដឹងបានវាឃើញវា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 ខំកាត់ផ្ដាច់ GSP D EBA នឹងចោលវាគិតថាវាទៅកម្ចីបរទេសបានតែខណៈនេះសេដ្ឋកិច្ចរបស់ចិនក៏ធ្លាក់រុស្ស៊ីក៏ធ្លាក់ហើយសួរថាវាទៅខ្ចីពីណាហើយសួរថាយួននឹងបានឲ្យវាខ្ចីហ៎វាអត់ដែរសោះអាបកម្ពុជាយួនគឺជាកម្ពុជាឆ្លើងណាកម្ពុជាចោលវាលួចវាប្លន់ខ្មែរយើងណាវាសម្លាប់ពូជខ្មែរយើងនៅសម័យក5វាសម្លាប់ខ្មែរយើងយុវជនយុវចាស់ដែលមានកម្លាំងប្រុសៗហ្នឹងតិចណាស់អីហើយវាយកកងទ័ពវាមកវាដាក់បញ្ចូលមនោគមហើយឲ្យយកប្រពន្ធខ្មែរវាកើតសាច់ឈាមវាតពូជតអំបូរហ្នឹងសួរថាហ្នឹងជាយុទ្ធសាស្ត្រអីគេសិតតែយុទ្ធសាស្ត្របំផ្លាញជាតិខ្មែរណាណាហើយមើលសម័យជ័យជ័យថាវាខ្ចីដីប្រមាណខេត្តណារហូតដល់វាដាច់21ខេត្តនៅកម្ពុជាក្រោមហ្នឹងហើយហើយយើងមើលភាសាខ្មែរកម្ពុជាក្រោមបងប្អូននៅចាំលោកព្រះអង្គនៅវត្តកោះតនំសេទេបងប្អូនវត្តតនំសេដែលព្រះអង្គបរៀនភាសាខ្មែរដល់កូនខ្មែរកម្ពុជាក្រោមវាចាប់ផ្សឹកណាវាចាប់ផ្សឹកហើយចង់វាមានផលិតភាពអីដែលវាត្រូវមកត្រូវមកយកដាក់ភាសាយួនមកនៅក្នុងសាកលវិទ្យាល័យនីតិសាស្ត្ររបស់ខ្មែរយើងនេះហ៎ណាមនោគមយួនខ្លាំងណាស់តែសំខាន់កូនខ្មែរហ្នឹងហ៊ានងើបអត់ គឺសំខាន់កូនខ្មែរនឹងហ៊ានងើបហើយអ្វីដែលសំខាន់មួយទៀតណាបងប្អូនអាចនឹងមិនដឹងអាចនឹងភ្លេចហើយអ្នកដែលយកការងារកុមារកំព្រាហើយយកមកដើរតួបងប្អូនតិចទៀតនឹងឃើញកតុយហើយតែខ្ញុំអត់ទាន់បង្ហាញទេចាំមើលតែពួកវាលិតតែពួកវាចេញកតុយមកចាំខ្ញុំបង្ហាញឈ្មោះពួកវាហ្នឹងគឺមានមួយមួយក្រុមមួយនោះគឺគេបង្កើតមកយកកុមារកំព្រាដើរតួកំសត់តាមផ្លូវអីបែបហ្នឹងប៉ុន្តែអានេះជារឿងមួយដែលជាមួយផ្នែកនៃមណ្ឌលកុមារកំព្រាដែលគេឲ្យដើរតួទេណាដើម្បីយកគេហៅថាមើលទៅកំសត់ដើម្បីយកប្រជាប្រិយភាពបន្ទាប់មកគេគម្រោងនឹងបង្កើតបក្សឥឡូវបងប្អូនចាំសង្កេតមើលខ្លួនឯងខ្ញុំអត់ចង់និយាយអីបរិហាយច្រើនទេអញ្ចឹងចង់ឲ្យកូនខ្មែរយើងចេះតាមដានមនុស្សហើយអ្វីដែលសំខាន់ជាងនឹងទៀតណារដ្ឋាភិបាលខ្មែរលោកហ៊ុនសែនបង្កើតមណ្ឌលកុមារកំព្រាបងប្អូនស្ដាប់ឲ្យទាន់ណាត្រង់ចំណុចហ្នឹងហើយបងប្អូនអាចស៊ើបបានព្រោះបងប្អូននៅក្នុងប្រទេសខ្មែរស្រាប់ហើយខ្ញុំរាល់ថ្ងៃខ្ញុំនៅលើទឹកដីអាស៊ីនេះខ្ញុំអាស៊ីប៉ុន្តែមិនមែននៅកូរ៉េខ្ញុំចេញមក2 3ថ្ងៃហើយប៉ុន្តែគេបង្កើតមណ្ឌលកុមារកំព្រាណាបង្កើតអាគារមណ្ឌលកុមារកំព្រាហេតុអីបានគេបង្កើតគេយកកុមារកំព្រាហ្នឹងណាគេយកកុមារកំព្រាហ្នឹងគេយកមកបរៀនយកមកបដោះណារហូតដល់កូននឹងធំទៅគេយកមកឲ្យធ្វើការងារដូចជា MMO អីជាដើមណាហើយដល់ពេលក្រុមគ្នាគេបង្កើតនិស្សិតរៀនចប់ថ្នាក់12ហើយគេប្រមូលមកគេហៅថាក្រុមនិស្សិតការពារសន្តិភាពណាគេប្រមូលមកក្រុមមកបើសិនជាអ្នកណាចូលក្នុងក្រុមនិស្សិតគេហ្នឹងនឹងមានការងារល្អធ្វើណាការងារល្អគេមានស្អីការងារក្រៅពីបំផ្លាញខ្មែរខ្លួនឯងចូលរួមកំទេចខ្មែរខ្លួនឯងណែបងប្អូនយើងខ្មែរជាអ្នកតស៊ូណាបងប្អូនខ្មែរយើងជាអ្នកតស៊ូសាមញ្ញជនធម្មតាទេមិនមានចេះ IT អីខ្លាំងរហូតដល់ការពារ MMO ឲ្យវាយប្រហារ Facebook យើងបានទេហើយបងប្អូនដែលកាន់ Facebook ហើយកាន់ passport visa ខ្មែរហ្នឹងទៅដល់ប្រទេសណាក៏គេអាចបំផ្លាញ account Facebook បងប្អូនបានដែរណាត្រូវចាំត្រង់ហ្នឹងអញ្ចឹងគេក្រុមហ៊ុនហ្នឹងគឺវាទុកឱកាសឲ្យប្រជាជនឬក៏ក្រុម IT នៅប្រទេសហ្នឹងគ្រប់គ្រងប្រជាពលរដ្ឋប្រទេសហ្នឹងរហូតទៅប្រទេសហ្នឹងទៅដល់ប្រជាជនហ្នឹងទៅដល់ប្រទេសណាក៏គេទុកឲ្យគ្រប់គ្រងបែបហ្នឹងដែរអញ្ចឹងពេលដែលវាបង្កើតមណ្ឌលកុមារកំព្រាសួរថាតើប្រទេសខ្មែរយើងត្រូវការមណ្ឌលកុមារកំព្រាឬតើកុមារទាំងអស់ហ្នឹងកើតមកកើតមកខ្លាចទៅជាក្មេងកំព្រាដោយសារអីណែយើងមើលឬកែវនៅនៅក្មេងៗកំព្រាណាក្មេងៗដែលកើតមកពីកុមារកំព្រាគឺការដឹកនាំបំផ្លាញជាតិខ្មែរយើងធ្វើឲ្យអ្នកខ្លះស្លាប់វេទនាចងកអ្នកខ្លះត្រូវបានរដ្ឋាភិបាលប្លន់ដីអ្នកខ្លះត្រូវបានចាញ់បោកអុកញ៉ាជាច្រើនដោយរកយុត្តិធម៌មិនឃើញហាដូចក្រុមបឹងតមោកដូចក្រុមអីបងប្អូនខាងព្រះវិហារខាងកពតខាងអីណាខាងណាក៏ដោយឲ្យតែមានពាក់ព័ន្ធជាមួយនឹងដីណាសួរថាបានសួរថាតើអ្នកណាជាអ្នកបំផ្លាញគាត់ណាតើអ្នកណាដែលធ្វើឲ្យគាត់សម្លាប់ខ្លួនចងកតើអ្នកណាធ្វើឲ្យក្នុងក្រុមគ្រួសារបែកបាក់ណារហូតដល់សល់ក្មេងកំព្រាបង្កើតមណ្ឌលកំព្រាជាច្រើនដើម្បីអីដើម្បីជំរឹះជំរឹះតែថាជំរុះយកក្មេងៗដែលឆ្លាតឆ្លាតឬក៏បណ្ដោះមកទុកឲ្យមកបំរើការងារការពារអំណាចខ្លួនឯងណែការថ្នាក់ដឹកនាំប្រទេសខ្មែរយើងគឺវាថោកទាបវាចោលម៉ាស៊ីនអញ្ចឹងវារើវិធីសាស្ត្រតែបំផ្លាញជាតិឯងទេណា CLV DTA មិនទាន់ចប់វាបង្កើតពីបញ្ហាកោះគត់វាអត់ហ៊ានដោះស្រាយវាអត់ហ៊ានទទួលស្គាល់ទៀតសួរថាសួរថាតើកូនខ្មែរហ្នឹងព្រមទទួលការដឹកនាំបែបហ្នឹងទេនេះខ្ញុំសូមជម្រាបឲ្យបងប្អូនដឹងថាលោកពូសំរងស៊ីគាត់បង្កើតនៅកម្មវិធីគេបង្កើតថាចលនាខ្មែរតស៊ូហ្នឹងបងប្អូនខ្ញុំគិតថាមិនសល់ឱកាសច្រើនទេអាចសល់តែមួយហ្នឹងឯងខ្ញុំមកនេះណាខ្ញុំបានស្ដាប់ខ្ញុំឈឺចាប់ណាខ្ញុំស្ដាយប្រទេសខ្ញុំមិនគួរណាថ្នាក់ដឹកនាំវាចោលមកសៀតវាដឹកនាំឲ្យបំផ្លាញហើយបំផ្លាញទៀតខ្ញុំមិនសមណាកើតមកចំពេលវេលាដែលប្រទេសត្រូវបានបាត់បង់ទឹកដីបែបហ្នឹងទាំងខណៈដែលប្រទេសគេគ្រប់កន្លែងគេលោកសេរីអីខណៈដែលប្រទេសយើងជាប្រទេសប្រជាធិបតេយ្យអីហើយកុំនិយាយថាយួនណាអាចរស់បានបើគ្មានដីកម្ពុជាក្រោមណារាល់ថ្ងៃរស់នៅដង្ហើមដែលដឹកអីវ៉ាន់ចេញក្រៅប្រទេសហ្នឹងកំពង់ផែ2កំពង់ផែព្រែកជីកវិញទេព្រែកជីកព្រៃនគរអីកំពង់ផែព្រៃនគរអីហ្នឹងសារតែកំពង់ផែរបស់ខ្មែរទេវាគ្មានលទ្ធភាពគ្មានដែនសមុទ្រណាចេញក្រៅប្រទេសទេគឺវាប្រើដីខ្មែរវាប្រើរបស់ខ្មែរណាវារស់ដោយសារខ្មែរនិយាយពីដង្ហើមកសិកម្មវិញហើយសួរតែម្លឹងម្លឹងហើយយើងត្រូវយកភាសាយួនយកមកដាក់ក្នុងប្រទេសជាតិយើងទៀតមែនហ៎ហើយសួរថាយើងមានលទ្ធភាពយើងជាម្ចាស់ប្រទេសហេតុអីក៏យើងពលរដ្ឋខ្មែរយើងយើងអត់ហ៊ានចូលរួមធ្វើខ្ញុំសួរដូចឆោតបែបនេះណាបងប្អូនខ្មែរជាច្រើនណាខ្ញុំមិនចង់និយាយទេនៅក្រៅប្រទេសក្តីនៅក្នុងប្រទេសខ្ញុំសូមអធិស្ឋានមិនថាក្នុងប្រទេសខ្មែរឬក៏បងប្អូនខ្មែររស់នៅប្រទេសថៃទេវាត្រូវការវាបានគេគៀបសង្កត់ព្រោះអីវាបានយកលុយលក់ជាតិនឹងយកទៅបំរើអំណាចរបស់វាហើយវាសង្កត់លើពលរដ្ឋខ្មែរយើងមិនឲ្យងើបព្រួយក៏ប៉ុន្តែយើងមើលដោយឡែកបងប្អូននៅក្រៅប្រទេសនៅប៉ែកអឺរ៉ុបអីក៏ច្រើននៅកូរ៉េនៅជប៉ុនអីក៏ច្រើនយកកំណត់បន្តិចបន្តិចយកមកគិតពីជាតិផងចិត្តអាលាយហើយចិត្តអាលាយហើយណាគេបានយកដីយើង4ខេត្តដាក់អភិវឌ្ឍគេដាក់តបហើយគេបានយករ៉ែមាសយករ៉ែត្បូងយកព្រៃឈើជាច្រើនធនធានធម្មជាតិជាច្រើនគេយកទៅដាក់ប្រទេសគេអស់ណាគេយកកប៉ាល់គេយកកប៉ាល់ធំធំមកដឹករបស់ទ្រព្យពីខ្មែរយកទៅដាក់ស្រុកយួនហើយចូលមកវិញវាយកយួនយកមកដាក់ស្រុកខ្មែរគួរឈឺចាប់ទេប៉ុណ្ណឹងកូនខ្មែរហ៎គួរឈឺចាប់ទេកូនខ្មែរហើយ CLV DTA ហ្នឹងសួរថាចប់នៅវាអត់ចប់វាអត់ទាន់ចប់សោះប៉ុន្តែកូនខ្មែរយើងមិនគួរណាភ្លេចភ្លាំងដល់ថ្នាក់ហ្នឹងទេខ្ញុំហ៊ាននិយាយថាហើយខ្ញុំនិយាយនេះខ្ញុំអាចអសរោះបន្តិចហើយខ្ញុំសូមអធិស្ឋានដល់បងប្អូនដែលស្រឡាញ់ដែលលះបង់ដើម្បីជាតិប៉ុន្តែខ្ញុំសូមឌៀលគំនិតថោកទាបមកយាថោកថោកបែបហ្នឹងខំរៀនដល់បណ្ឌិតហើយមកធ្វើជាឆ្លងមកធ្វើអីមកចូលរួមបំផ្លាញប្រទេសជាតិខ្លួនឯងដើម្បីតែមករស់កាពះខ្លួនឯងវាចោលមកសៀតណាស់ណាវាជាដេរឆានមកចាប់ជាតិវាជាដេរឆានមកចាប់ជាតិក្នុងប្រទេសមួយហ្នឹងគេត្រូវការពលរដ្ឋចេះស្រឡាញ់មានជាតិនិយមខ្លួនឯងទោះអ្នកហ្នឹងរៀនកម្រិតណាក៏ដោយ ក៏ត្រូវមានគំនិតជាតិនិយមក្នុងខ្លួនដែរមើលចុះបងប្អូនខ្មែរនៅប្រទេសខ្មែរខ្ញុំហ៊ាននិយាយថាច្បាស់ណាស់បងប្អូនជាពិសេសអ្នកដែលរៀនបានពុះពុះនឹងដឹងខ្លួនឯងគ្រាន់តែមិនហ៊ាននិយាយណាគ្រាន់តែមិនហ៊ាននិយាយទៅរៀននៅស្រុកយួនមកវិញបានសញ្ញាបត្រចូលមកវិញមានការងារពេញក្របខ័ណ្ឌធ្វើនៅក្នុងប្រទេសខ្មែរអ្នកខ្មែរហ្នឹងទៅរៀនដល់ស្រុកយួនហើយត្រឡប់មកវិញបានមានសញ្ញាបត្រមានចេញសញ្ញាបត្រពីស្រុកយួនណារដ្ឋាភិបាលទទួលភ្លាមអត់ហ៊ានបង្កែទេណាប៉ុន្តែបើសញ្ញាបត្រចេញពីប្រទេសផ្សេងផ្សេងរៀងយឺតបន្តិចណារៀងតឹងបន្តិចរៀងតឹងបន្តិចហើយកូនខ្មែរយើងណាត្រូវដឹងថារដ្ឋាភិបាលរាល់ថ្ងៃអត់មានសិទ្ធិអំណាចអីទេបើសិនជាពលរដ្ឋខ្មែរចេះរួមសាមគ្គីបើពលរដ្ឋខ្មែរចេះរួមសាមគ្គីណាណាតែភាពអាត្មានិយមហើយនិយាយពីផឹកវិញលេចខ្លាងាប់ចោលផឹកវិញហើយខ្ញុំនិយាយហើយខ្ញុំនិយាយថាអធិស្ឋានការផឹកស៊ីការសបាយរបស់បងប្អូនជារឿងរបស់បងប្អូនទេខ្ញុំដឹងក៏ប៉ុន្តែគិតកលេចមើលប្រទេសជាតិផងវាស៊ីជម្រៅដល់កម្រិតណាប្រទេសជាតិវាចិត្តអាលាយអាលុតហើយណាតាំងពីព្រំដែនតាំងពីភាសាគេចង់បំផ្លាញយើងហើយយើងរស់នៅរាល់ថ្ងៃយើងអត់ដឹងថាខ្លួនឯងហ្នឹងកំពុងតែរងគ្រោះទៀតហេតុអីបានខ្ញុំហ៊ាននិយាយអញ្ចឹងមកដល់កូរ៉េណាពេលខ្លះយើងទទួលស្គាល់ខ្លួនឯងថាជាអ្នកដែលថាកំពុងតែរងគ្រោះដែរថារងគ្រោះអ្វីរងគ្រោះថាទទួលស្គាល់ថាប្រទេសខ្លួនឯងវាគ្មានលទ្ធភាពក្នុងការរស់បងប្អូនខ្លះពេលដែលយើងរៀនប្រឡងពលករជាប់យើងប៉ាវឡានឬក៏យើងជប់លៀងមកភូមិថាអូខ្ញុំសប្បាយចិត្តណាស់ខ្ញុំបានទៅធ្វើពលករស្រុកគេខ្ញុំសប្បាយចិត្តណាស់បានប្រាក់ខែពាន់ពាន់ហើយជប់លៀងទាំងភូមិមោទនភាពណាស់មិនមែនពេលខណៈដែលយើងមកធ្វើជាពលករខ្ញុំនិយាយណាខ្ញុំអត់បានវាយតម្លៃសូម្បីតែខ្ញុំក៏ជាពលករមកកូរ៉េដែរក៏ប៉ុន្តែសួរថាយើងចេះឈឺចាប់អីត្រង់ហ្នឹងយើងចេះឈឺចាប់ឯអាត្រង់ដែលថាយើងប្រទេសយើងមានសេដ្ឋកិច្ចខ្លាំងប្រទេសយើងមានតំបន់កសិកម្មដល់តែ80%នៃចំនួនប្រជាជនដែនដីប្រទេសយើងមានសម្បូរធនធានទៅដល់ធម្មជាតិវាជាច្រើនមែនតើជាពិសេសផ្នែកទេសចរតែសួរថាប្រទេសយើងបានអភិវឌ្ឍវាដើម្បីឲ្យពលរដ្ឋខ្មែររស់កើតទេទាំងដែលពលរដ្ឋខ្មែរមានតែ16លានអ្នកជាងទេណាថាជិត17លានអ្នកចុះហើយមិនមានការងារធ្វើបញ្ជូនពលករមកក្រៅប្រទេសសូម្បីតែមកថៃ2លានជាងណាមកថៃ2លានជាងណាហើយកុំនិយាយថាយួនវានិយាយរឿងចិនចេះមួយចេះពីរណាយើងអត់មាននិយាយរឿងហ្នឹងទេចង់អ្នកណាធ្វើអីធ្វើប៉ុន្តែសំខាន់យើងត្រូវការពារជាតិយើងអត់ទទួលដាច់ខាតឲ្យបរទេសណាមកដាក់ភាសាមកធ្វើជាអីគេសាកលវិទ្យាល័យនីតិសាស្ត្ររបស់ខ្មែរយើងអត់ទទួលស្គាល់ដាច់ខាតជាពិសេសយួននឹងឯងប្រវត្តិសាស្ត្រវាមិនដែលល្អជាមួយខ្មែរណា21ខេត្តនៅដល់រាល់ថ្ងៃនៅឡើយឯងអត់ទាន់យកបានទេប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមអត់រៀនភាសាខ្មែរបានទេណាឲ្យតែណាណារៀនវាព្យាយាមទៅចាប់ទៅចងចាប់សឹកលោកជាច្រើនអង្គណាអានេះឲ្យដឹងកូនខ្មែរហើយក្នុងខួរក្បាលក្នុងតាលាក្បាលហ្នឹងឲ្យចេះឈឺចាប់ផងពួកខ្មែរដូចគ្នាទេណាពួកខ្មែរដូចគ្នាទេកុំថោកទាបកុំរស់តែមករស់មកដង្ហើមហើយខំធ្វើកាចាស់គេពលករគេគ្រប់អាណត្តិហើយត្រឡប់ចូលស្រុកវិញណាកុំធ្វើបែបហ្នឹងណាហើយអ្នកខ្លះទៀតខ្ញុំនិយាយឲ្យចំខ្ញុំសុំទោសបងប្អូនដែលខ្ញុំអត់បានអាន comment ប៉ុន្តែអ្នកខ្លះទៀតមកដល់ធ្វើជាពលករកាចាស់គេហើយមកធ្វើជាស្អីគេណាធ្វើជាឆ្កែធ្វើជារនុកក្នុងឯណាមកចង់ទៀមទៀមមកតាក់អីណាដើម្បីឲ្យចូលរួមធ្វើការជាមួយមិនចង់ទៀមទាចង់ប្រមូលពលរដ្ឋខ្មែរហ្នឹងឲ្យចូលរួមជាមួយអាក្បត់ជាតិទាំងអស់គ្នាហ្នឹងមែនតែវាសិតតែជារឿងថោកទាបអាបរទេសនេះពេលមកជុំអាងំអាកំណត់ថោកទាបកូនខ្មែរខ្លួនឯងហ្នឹងមិនចង់រស់ជាម្ចាស់ឯករាជ្យខ្លួនឯងអត់ចេះរស់ទេមែនឬក៏ត្រូវចាំរស់នៅជាអាយ៉ងគេហ្នឹងត្រូវដឹងខ្លួនណាខ្លួនឯងចូលរួមបំផ្លាញជាតិទាំងស្រុងខណៈពេលដែលខ្លួនឯងចូលរួមជាមួយអ្នកក្បត់ជាតិប្រទេសជាតិយើងឯងបាត់ដីទាំងទាំងដុលទាំងដុលនេះសួរថាឈឺចាប់ទេណាសួរថាឈឺចាប់ទេគំនិតគេព្យាយាមលេបដីខ្មែរគំនិតគេព្យាយាមបណ្ដោះមនុស្សដើម្បីតាមបំផ្លាញខ្មែរអ្នកស្នេហាជាតិជាច្រើនណាឬមួយប៉ុណ្ណឹងឈឺចាប់អត់ទាន់គ្រប់គ្រាន់ឬមួយក៏ចង់ឲ្យយួនមកគ្រប់គ្រងទាំងស្រុងខ្ញុំតែងតែនិយាយហើយនិយាយទៀតការដែលកូនខ្មែររួមគ្នាគឺកូនខ្មែរអាចការពារប្រទេសជាតិបានហើយកូនខ្មែរសម័យអង្គរគេលះបង់ច្រើនណាគេលះបង់ច្រើនណាប៉ុន្តែសម័យនេះណាសូម្បីតែការចូលរួមក្តីសូម្បីតែគិតពីរឿងសង្គមជាតិតែ5%នៃក្នុងមួយថ្ងៃនៃជីវិតក្តីមិនបាច់ចាំតន់អាចចូលរួមសង្គមទេចូលស្ដាប់ព័ត៌មានសិនទៅមួយថ្ងៃចំណាយពេល5នាទីស្វែងយល់ពីព័ត៌មានក្នុងប្រទេសខ្មែរណាចំណាយតែប៉ុណ្្នឹងសិនទៅបង្កើតបណ្ដោះគំនិតឈឺចាប់ខ្លួនឯងឲ្យឲ្យចេញជីវភាពឈឺឆ្អាលមកគុំសងំស្ងៀមលុបក្បាលលុបចូលដូចដណ្ដើមអញ្ចឹងខ្ញុំឃើញថាមានពលករខ្មែរយើងនៅក្រៅប្រទេសច្រើនណាហើយខ្ញុំមកដល់ទឹកដីនេះខ្ញុំសំណោះប្រទេសខ្ញុំណាខ្ញុំរងខ្ញុំនៅកំពុងតែនៅក្នុងលើទឹកដីចោលនេះណាទឹកដីចោលនេះខ្ញុំនៅនេះគេរីកចម្រើនប៉ុណ្ណាហើយខ្ញុំយកលុយមកចាយលើទឹកដីចោលឃើញតែគេអភិវឌ្ឍប៉ុណ្ណាខណៈដែលគេបានបំផ្លាញខ្មែរយើងខណៈដែលគេបានក្រេបជញ្ជក់ខ្មែរយើងគេចេះតែយើងអាចទៅបន្ទោសគេបានទេណាយើងបន្ទោសបន្ទោសកំណើតមាយាទពួកយើងជាពលរដ្ឋខ្មែរហ្នឹងឲ្យបានត្រូវហ៎ប្រទេសមួយមាននឹងគេដែរអត់ចេះការពារទេប្រទេសមួយនឹងគេដែរអត់ចូលរួមសហការជាមួយការពារទេណាចូលរួមទៅជាមួយនឹងជនក្បត់ជាតិហើយវាខំលក់ដីលក់រ៉ែលក់ធម្មជាតិទាំងអស់ជើមកការពារអំណាចវាហើយវាបង្កើតមូលនិធិកុមារកំព្រាបង្កើតមណ្ឌលកុមារកំព្រាបង្កើតមករម៉ែវាអីប្រទេសខ្មែរយើងត្រូវការមណ្ឌលកុមារកំព្រាហ្នឹងមែនប្រទេសខ្មែរយើងត្រូវការអភិវឌ្ឍណាត្រូវការជ្រោមជ្រែងប្រជាពលរដ្ឋគេត្រូវការបែបហ្នឹងមិនមែនត្រូវការមិនមែនបើថាបង្កើតមណ្ឌលកុមារកំព្រាដើម្បីគោលបំណងល្អក៏ខ្ញុំមិនថាទេណាតែគោលបំណងរបស់គេវាក៏អាក្រក់ដែរឆានណាបង្កើតហ្នឹងជាបង្កើតមកដើម្បីយកមកបណ្ដោះបណ្ដាលឲ្យដើម្បីយកមកទុកប្រើក្រោមអំណាចរបស់ខ្លួនឯងណាមិនមែនបង្កើតមកដើម្បីទុកអភិវឌ្ឍប្រទេសជាតិទេណាខ្ញុំគាំទ្រក្នុងការឲ្យបង្កើតមណ្ឌលកុមារកំព្រាប៉ុន្តែខ្ញុំមិនគាំទ្រនៅគំនិតនិយាយ ដល់ថោកទាបបែបហ្នឹងទេអញ្ចឹងបងប្អូនកូនខ្មែរទាំងអស់គ្នានៅក្នុងប្រទេសកូរ៉េច្រើនណាស់នៅពេលដែលបងប្អូនសហការគ្នាធ្វើណាគឺយើងបានសម្រេចហើយរដ្ឋាភិបាលរាល់ថ្ងៃគឺវាខ្លាចណាស់ខ្លាចកូនខ្មែរចេះរួមវាខ្លាចបើវាមិនខ្លាចវាមិនមែនដើរទិញតាមទិញតាមអីចឹងទេវាខ្លាចហើយយើងមានសំណោះជាតិយើងហ៎យើងមានសំណោះខ្លះហ៎កោះត្រល់គេស្អាតកោះត្រល់គេដូចឋានសួគ៌កោះត្រល់នឹងគឺជាដីខ្មែរណាបងប្អូនកោះគុតហ្នឹងបើសិនជាយើងទៅដាក់ពាក្យប្តឹងអង្គការអន្តរជាតិកោះគុតហ្នឹងបានមកខ្មែរហើយកោះត្រល់បានមកខ្មែរទៀតអញ្ចឹងហើយយួនវាខំមកប្រឡប់យើងរឿងភាសាយួនបើយើងមិនគិតពីរឿងភាសាយួនទេគឺវាយើងគិតតែពីកោះគុតអានេះយើងបានកោះត្រល់មែនតែភាសាយួនវាដាក់មនោគមដែរឥឡូវសួរថាកូនខ្មែរឈឺចាប់អត់សម្រាប់ខ្ញុំខ្ញុំវារកអីខ្លែងវាអត់ឃើញសួរថាចង់ឲ្យកូនខ្មែរបញ្យល់ឲ្យតាមណាឲ្យទាន់បើកូនខ្មែរមួយមួយដេកសំពឹកយ៉ាងហ្នឹងមួយចំនួនធំខ្ញុំសូមនិយាយមួយចំនួនធំខ្ញុំមិននិយាយអីទាំងអស់ទេមួយចំនួនធំវាស្ពឹកថាហើយនៅក្នុងប្រទេសខ្មែរគាត់មិនអាចធ្វើបានកុំថាឡើយចូលរួមសង្គមសូម្បីតែថវិកាចូលរួមអ្នកទោសមនសិការមួយចំនួនដែលកំពុងតែរដ្ឋាភិបាលចាប់ដាក់គុករាប់រយរាប់ពាន់អ្នកក្នុងគុកក៏មិនហ៊ានចំណាយផងណាក៏មិនហ៊ានចំណាយផងហើយសួរតែខ្ញុំចំណាយខ្ញុំចំណាយខ្ញុំចំណាយខ្ញុំធ្វើការខ្លួនឯងខ្ញុំចំណាយខ្លួនឯងណាមិនមែនខ្ញុំនិយាយខ្ញុំមិនចូលរួមធ្វើទេអាភាពឈឺចាប់អាភាពតាមដានសង្គមគឺធ្វើឲ្យយើងយល់ដឹងថាសង្គមយើងយើងត្រូវចូលរួមជួយបែបណាហើយកុំនិយាយថាខ្ញុំមិនហ៊ានដើរទេអ្នកខ្លះដើរការងារសង្គមតែបន្តិចទៅវាល្បីគេទិញបាត់ហើយយើងមានយកជាតិនឹងដាក់ក្នុងខ្លួនខ្លះហ៎យើងមានយកការងារប្រទេសជាតិដាក់ក្នុងខ្លួនខ្លះហ៎ខ្ញុំមិនដឹងថាត្រូវនិយាយបែបណាឲ្យបងប្អូនមកគិតរឿងសង្គមឲ្យស្រុកគ្នាខ្ញុំពិបាកខ្ញុំដូចវាមានអារម្មណ៍មួយថាវាចោលមកទៀតណាវាថាចង់និយាយពាក្យមកខ្លីថាពួកវង្វេងជាតិណាតែខ្ញុំសូមអធិស្ឋានពាក្យនឹងរៀងធ្ងន់ធ្ងរវាមិនមែនចង់បញ្ជាក់ថាខ្ញុំនឹងជាមនុស្សជាតិនិយមអីតែឯងទេតែវាភាគច្រើនវាបែបហ្នឹងណាហើយខ្ញុំធ្លាប់និយាយបងប្អូនខ្ញុំធ្លាប់បង្កើតកម្មវិធីមួយជុំគ្នាស៊ីផឹកខ្ញុំធ្លាប់បង្កើតកម្មវិធីស៊ីផឹកហើយតែបន្តិចមកណែនក្រុមមកណែនគ្មានកន្លែងអង្គុយផងអាហ្នឹងកន្លែងស៊ីផឹកតែបើកន្លែងនិយាយពីរឿងការងារសង្គមអូយបងកុំនិយាយខ្លាចគេចាប់អូយបងកុំនិយាយប៉ះពាល់គេហើយមិនប្រទេសខ្លួនឯងឲ្យនិយាយឲ្យឈឺចាប់ខ្លះទេហ៎ហើយគំនិតហ្នឹងព្រងពួនសងំរហូតដល់ថាអូខេគ្រប់គ្រងតែស្រុងមែនបងកុំនិយាយរឿងសង្គមអ្នកអ្នកក៏រឿងនយោបាយអ្នកនយោបាយគេចេះដោះស្រាយហើយអ្នកនយោបាយនឹងក៏ពឹងពលរដ្ឋដែរក៏ពឹងយុវជនដែរអ្នកនយោបាយអត់ខ្លាំងទេបើពលរដ្ឋមិនចូលរួមសហការហើយយើងដើរនយោបាយត្រូវសម្លឹងអ្នកដឹកនាំនឹងផងថាតើវាមានគំនិតជាតិនិយមអត់អ្នកនយោបាយខ្លះក៏វាចោលមកសៀតដែរណាវាថោកទាបវាស្រឡាញ់អំណាចអាប្រភេទមនុស្សអញ្ចឹងហើយណាបើបានធ្វើឲ្យប្រទេសជាតិវាអាលាយហើយអាចរិតបែបហ្នឹងហើយណាយួនវាសិក្សាអស់ហើយវាមិនត្រឹមតែសិក្សាអស់ទេគឺវាបានបំផ្លាញគំនិតកូនខ្មែរយើងមិនឲ្យយល់ដឹងមិនឲ្យស្គាល់ពីប្រវត្តិសាស្ត្រខ្លួនឯងថាអាកពូជយួនហ្នឹងវាចោលកម្រិតណាណាតែពូជណាក៏វាចោលដែរតែសំខាន់អាគំនិតខ្មែរយើងជាអ្នកដឹកនាំតែវាគំនិតវាឆ្កែវាវង្វេងជាតិកម្រិតណាខ្ញុំថាមិនចង់ជេរអីច្រើនទេប៉ុន្តែវាមកឈឺចាប់វាមកឃើញអារូបភាពអាដីខ្លួនឯងគេអភិវឌ្ឍជារបស់គេនេះបងប្អូនខ្លះអាចមកលេងស្រុកយួនអាចមកលេងនៅកោះត្រល់កោះត្រល់បានណាអាចមកលេងបានថាតើគេអភិវឌ្ឍបានកម្រិតណានៅអនាគត2050គេអភិវឌ្ឍកម្រិតណាបងប្អូនមិនបាច់ចាំបើថាត្រៀមខ្លួនចូលធ្វើជាជនជាតិភាគតិចបើត្រៀមខ្លួនខ្លាចតែជាពូជបាត់ដីបងប្អូនអាចនៅស្ងៀមបាននៅស្ងៀមចោះអូខេនៅស្ងៀមចោះគុំធ្វើអីនៅស្ងៀមចោះនៅស្រុកខ្មែរបងអូនដឹងបងប៉ុន្តែនៅប្រទេសកូរ៉េមានអ្នកដែលមានសញ្ជាតិជាច្រើនជាពិសេសស្ត្រីដែលរៀបការហើយខ្ញុំបានតែរៀននៅថា Muna Center បងប្អូនអាចស្គាល់គឺភាគច្រើនគឺគាត់សប្បាយគឺគាត់សប្បាយហើយគាត់មានក្តីសុខក្នុងការដើរខ្ញុំនិយាយចំក្នុងនាមខ្ញុំជាស្ត្រីដូចគ្នាខ្ញុំអត់គ្រប់គ្រងនៅខណៈដែលជាស្ត្រីអត់ខ្វល់ពីជាតិហើយជាបរិសុទ្ធអត់ខ្វល់ពីជាតិទេហេតុអីបានខ្ញុំនិយាយបែបហ្នឹងក្នុងនាមជាអ្នកដែលកើតមកលើទឹកដីមួយហ្នឹងត្រូវស្គាល់ពីគុណត្រូវដឹងគុណហើយត្រូវដឹងកាតព្វកិច្ចខ្លួនឯងចូលរួមការពារជាតិការពារអធិបតេយ្យភាពរបស់ប្រទេសជាតិយើងហេតុអីបានត្រូវធ្វើបែបហ្នឹងគឺដីហ្នឹងសល់ពីដូនតាយើងដែលគាត់បងលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីពលីសង្ខាររបស់គាត់ដើម្បីឲ្យមកការពារប្រទេសយើងសល់យើងរាល់ថ្ងៃហ្នឹងហើយយើងរាល់ថ្ងៃហ្នឹងវាល្មិចរាល់ថ្ងៃហ្នឹងរាល់ថ្ងៃហ្នឹងគេពង្វក់ស្រីស្រាលបែងនៅក្នុងស្រុកខ្មែរណាអូឆ្នោតយួនមួយថ្ងៃចេញ7 8ប៉ុស្តិ៍ឆ្នោតយួនហើយតែមើលជនជាតិយួននៅលើទឹកដីខ្មែរដែលលក់ឆ្នោតហ្នឹងផ្ទះអូហើយចាំតែមើលអ្នកចាក់ឆ្នោតផ្ទះកម្មសដា2កម្មស្លឹកបើស្លឹកកដបដើមឆ្នោតហ្នឹងធ្លាក់អាយ៉ាបអស់ហើយអានេះណាគេពង្វក់ហើយហេតុអីបានខ្ញុំនិយាយចឹងខ្ញុំនិយាយពីបងប្អូននៅក្រៅប្រទេសដែលគាត់មានលទ្ធភាពរស់នេះណាដែលគាត់មានលទ្ធភាពដែលគាត់រស់នៅឃើញនៅក្នុងប្រទេសប្រជាធិបតេយ្យនេះហេតុអីគាត់អត់បើកគ្រាប់ភ្នែកមើលខ្លះផងណាខ្ញុំសូមអធិស្ឋានទៀតហើយខ្ញុំនិយាយមួយចំនួននេះខ្ញុំមិននិយាយទាំងអស់ទេណាខ្ញុំនិយាយមួយចំនួនប៉ុន្តែបងប្អូនអាចឈឺចាប់អាចស្អប់ខ្ញុំបានប៉ុន្តែគោលបំណងខ្ញុំតែមួយគត់ឲ្យងាកមកពីប្រទេសជាតិយើងផងថាប្រទេសយើងឥឡូវវាកំពុងតែវេទនាដុនដាបប្រទេសយើងដែលគេបានហើយនឹងគេកំពុងតែអភិវឌ្ឍល្អណាស់ នៅសល់តែថ្ងៃដែលគេយកប្រទេសយើងទាំងស្រុងយកទៅអភិវឌ្ឍទេអញ្ចឹងបងប្អូនត្រូវតាមដានឲ្យច្បាស់ CLV-DTA អត់ទាន់ចប់ទេទី1ទី2បញ្ហាកោះគត់បើយើងដាក់ពាក្យបណ្ដឹងទៅអង្គការអន្តរជាតិដើម្បីបានកោះគត់នឹងមកវិញក៏យើងអាចបានកោះត្រល់នឹងមកវិញដែរអញ្ចឹងហើយបានយួនវាបង្កើតមួយទៀតគឺវាត្រូវយកភាសាយួនយកមកដាក់ក្នុងនឹងដើម្បីធ្វើឲ្យកូនខ្មែរយើងចរាចរងាកមកខាងភាសាផងងាកទៅខាងកោះគត់ផងណាវាបង្វេងអញ្ចឹងហើយរដ្ឋាភិបាលខ្មែរបានព្យាយាមប្រមូលគៀងគរយុវជនដែលហ៊ានចប់ថ្នាក់ហើយប្រមូលទៅធ្វើជាក្រុមយុវជនការពារសន្តិភាពហើយរដ្ឋាភិបាលបានបង្កើតមណ្ឌលកុមារកំព្រារូបភាពជាអ្នកធ្វើបុណ្យប៉ុន្តែគំនិតដេរឆានគឺយកកុមារទាំងអស់នោះបណ្ដោះគំនិតដើម្បីឲ្យហ៊ានសូត្រហើយយកមកការពារអំណាចវានៅថ្ងៃក្រោយនៅក្នុងប្រទេសខ្មែរខ្ញុំសូមអំពាវនាវឲ្យកូនខ្មែរដែលចេះខាងផ្នែក IT អីក្តីឬក៏ខាងមន្ត្រីរាជការអីទាំងអស់សូមឲ្យរក្សាបេះដូងស្នេហាជាតិរបស់យើងវាសង្វេគវាអាណិតវាស្ដាយវាស្ដាយប្រទេសយើងហើយខ្ញុំមិននិយាយមកចេញមកធ្វើជាតួឯកដើម្បីថាស្រឡាញ់នេះទេប៉ុន្តែខ្ញុំវាស្ដាយមែនខ្ញុំដើរលើដីហ្នឹងខ្ញុំសំណោះដីហ្នឹងណាខ្ញុំសំណោះថាហេតុអីដូនតាខំរក្សាមកហេតុអីគុំមកបាត់ម្ដងតិចម្ដងតិចហើយនៅសម័យហ៊ុនសែនហ្នឹងបបថែមជាមួយនឹងសិទ្ធិសញ្ញាកោះត្រល់ឲ្យគេថែមទៀតណានៅក្នុងសិទ្ធិសញ្ញាឆ្នាំ1991 23ដុល្លារ1991គេលុបសិទ្ធិសញ្ញារាល់សិទ្ធិសញ្ញាណាដែលកើតនៅឆ្នាំ1973ដល់79គេលុបចោលទាំងអស់គេលុបចោល1900 1970ជាងដល់1980ជាងគេលុបចោលព្រោះឆ្នាំ1982 1982ក្រុមហេងសំរិនគេបានកាត់កោះត្រល់នឹងឈួលបំបត្តិដីសមុទ្រខ្លួនឯងទៅឲ្យថៃហើយបំបត្តិកោះត្រល់យកទៅឲ្យយួនទៀតអញ្ចឹង1982វាបានប្រគល់ឲ្យយួនដល់ពេលឆ្នាំ1991គេចុះសិទ្ធិសញ្ញាសារថ្មីគេអត់នេះទេគេអត់ទទួលទេអញ្ចឹងវាត្រូវបង្កើតដល់ពេលវាកាន់អំណាចជាមួយអាខ្វាក់ថែមទៀតគឺវាចុះសិទ្ធិសញ្ញាបន្ថែមឲ្យកោះគត់នឹងបានទៅយួនដោយស្របច្បាប់ហើយយួនគេអភិវឌ្ឍបានពិតល្អមែនតើសូមសរសើរសូមសរសើរអញ្ចឹងហើយខ្ញុំសូមឲ្យកូនខ្មែរយើងកលេចតស៊ូទាំងអស់គ្នាទី1ខាងរដ្ឋាភិបាលគេមានទាំងធនធានទ្រព្យសម្បត្តិគេមានទាំងអំណាចគេមានទាំងទីតាំងគេមានទាំងធនធានមនុស្សគេមានទាំងអស់សួរថាចំណែកពលរដ្ឋខ្មែរយើងមានអីគឺមានតែកម្លាំងសាមគ្គីនិងធនធានខ្លួនឯងដែលត្រូវចំណាយចូលរួមការងារសង្គមមួយហ្នឹងការដែលបងប្អូនចំណាយបែបហ្នឹងគឺបងប្អូនអាចការពារប្រទេសជាតិយើងបានគឺបងប្អូនអាចចូលរួមការពារផ្ទះកូនខ្មែរយើងនៅថ្ងៃអនាគតបានសូមបងប្អូនឲ្យគិតពីចំណុចហ្នឹងផងអ្នកដែលចេះរៀនជាពិសេសអ្នកដែលរៀនពីគេហៅថាគ្រូជោគជ័យណាសូមឲ្យគិតយល់ពីក្លៀកមកយល់ពីអាត្រង់ហ្នឹងបន្តិចខ្ញុំគិតថាបងប្អូននឹងយល់ចំណាយតិចប៉ុន្តែបានបានច្រើនហួសពីការស្មានទុកគឺបានប្រទេសមួយដ៏ថ្លៃថ្នូរបានប្រទេសមួយដ៏រស់នៅដ៏មានសិទ្ធិសេរីភាពដល់បានពលរដ្ឋរស់នៅដោយប្រកបដោយសេចក្តីថ្លៃថ្នូររស់ស្មើមុខស្មើមាត់ដូចគេហើយដូចខ្ញុំអញ្ចឹងខ្ញុំអាចដើរបានគ្រប់ប្រទេសនៅប្រទេសណាដែលខ្ញុំចង់ដើរអញ្ចឹងខ្ញុំចង់ឲ្យប្រទេសខ្មែរនិងពលរដ្ឋខ្មែររស់នៅដោយសេចក្តីថ្លៃថ្នូរគុំធ្វើជាមិនចង់ឲ្យពលករខ្មែរយើងដើរចំណាក់ស្រុកដូចទៅស្រុកថៃគេធ្វើបាបបន្តិចទេការងារណាមិនល្អការងារណាកក្រិចការងារអីហ្នឹងថៃគេអត់ធ្វើទេគេឲ្យពលករខ្មែរយើងធ្វើអានៅកូរ៉េក៏ដូចគ្នាការងារណាហត់គេឲ្យអឺពលរដ្ឋកូរ៉េគេអត់ធ្វើទេដូចការងារក្នុង house ក្នុងអីហ្នឹងកម្មករបរទេសយើងហ្នឹងអ្នកធ្វើអញ្ចឹងសូមឲ្យកូនខ្មែរយើងរស់នៅឲ្យមានតម្លៃហើយការពារប្រទេសជាតិយើងគឺប្រទេសជាតិយើងនឹងការពារពួកយើងវិញយើងផ្ដល់តម្លៃនិងផ្ដល់សារៈសំខាន់ដល់ជាតិយើងជាតិយើងនឹងផ្ដល់កិត្តិយសឲ្យយើងវិញណាសូមបងប្អូនគិតពិចារណាឡើងវិញត្រង់ចំណុចហ្នឹងខ្ញុំក៏សូមជម្រាបលាបងប្អូនប៉ុណ្ណឹងប៉ុន្តែគ្រាន់តែខ្ញុំចេញវីដេអូមកខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំសោកស្ដាយដែនដីហ្នឹងណាហើយចង់និយាយថា4ករណីនេះជា4ករណីដែលកូនខ្មែរយើងមិនអាចរំលងករណីណាមួយបានក្នុងកលៈទេសៈនេះគឺគេបង្កើត4ក្នុងពេលតែមួយណាគេបង្កើត4ក្នុងពេលតែមួយហើយបើបងប្អូនមិនជឿទេបងប្អូនអាចដើរស៊ើបបាននៅក្នុងប្រទេសខ្មែរស្រាប់ថាគេធ្វើអញ្ចឹងមែនអត់អញ្ចឹងខ្ញុំសូមជម្រាបលាបងប្អូនប៉ុណ្ណឹងសោះ។